ជម្រាបសួរបងប្អូនជាកសិករបាទនឹងហើយថ្ងៃនេះដែរខ្ញុំសូមធ្វើការបង្ហាញនឹងចែករំលែកពីបទពិសោធន៍ខ្លះខ្លះក្នុងការគ្រប់គ្រងសត្វអិតក្នុងផលិតកម្មទ្រលងមីរបស់ខ្ញុំបាទគឺពូជរយ៉ង9បាទដែលខ្ញុំបានធ្វើការដាំដុះរដូវប្រាំងខែ1 2023បាទហ្នឹងហើយហើយពូជនេះដែរខ្ញុំបានចាញ់វីដេអូ2ដងហើយបាទសម្រាប់ចែកជូនបងប្អូនជាចំណេះដឹងហ្នឹងហើយហើយមកទល់ពេលនេះដែរវាមានអាយុកាល7ខែហើយបាទហ្នឹងហើយយើងដឹងហើយថាការដាំដុះនៅរដូវប្រាំងគឺវាជួបនៅបញ្ហាប្រឈមជាច្រើនជាពិសេសគឺបញ្ហាកង្វះទឹកភ្លៀងបាទក្នុងការដាំដុះដែលជាកត្តាដែលបង្កឲ្យមានសត្វកិតជាច្រើនដូចជាដង្កោដួងរុយសជាពិសេសគឺចៃគ្រប់ប្រភេទនិងពីងក្រហមដែលវារីករាលដាលវាក៏កើតច្រើននៅរដូវប្រាំងឯងបាទហ្នឹងហើយដូច្នេះហើយយើងត្រូវមានវិធានការការពារនិងកម្ចាត់ឲ្យបានទាន់ពេលវេលាដែលត្រូវអនុវត្តតាមគោលការណ៍ចែកទេសដោយទី1នោះគឺយើងត្រូវធ្វើការជ្រើសរើសពូជសុទ្ធមានសុខភាពល្អមានជំងឺនិងសត្វកិតខ្លាចបាទហ្នឹងហើយហើយទី2គឺយើងត្រូវធ្វើអនាម័យចម្ការបាទដោយយើងត្រូវប្រមូលកាកសំណល់ហើយនឹងបន្តិចពីដែលមានរោមគឺយើងត្រូវយកទៅកប់ឬក៏យើងដុតទៅចោលបាទហ្នឹងហើយក្រោយពីយើងប្រមូលផលរួចបាទហើយទី3នោះគឺយើងត្រូវចុះតាមដាននិងត្រួតពិនិត្យចម្ការយើងឲ្យបានទៀងទាត់រៀងរាល់មួយសប្តាហ៍ទៅពីរសប្តាហ៍ម្ដងបាទហ្នឹងហើយហើយទី4នោះគឺយើងត្រូវធ្វើការសម្អាតស្មៅឲ្យបានល្អពីព្រោះស្មៅនោះគឺជាជំងឺនៃសត្វលុយសបាទសត្វលុយសបាទហើយចុងក្រោយទី5នោះគឺការបាញ់ថ្នាំការពារនិងកម្ចាត់បាទរហូតដល់ជីវិតប្រមូលផលបាទពីព្រោះបញ្ហាសត្វអិនគឺវាមានគ្រប់ដំណាក់កាលនៃការលូតលាស់របស់យើងបាទហើយខ្ញុំសូមបញ្ជាក់ផងដែរបាទនឹងហើយការប្រើប្រាស់ថ្នាំការពារឬកម្ចាត់មិនថារោគឬក៏សត្វអិនទេគឺខ្ញុំប្រើប្រាស់តែថ្នាំធម្មជាតិទេបាទនឹងហើយគឺកត់ផលគឺខ្ញុំដើម្បីរិះសានៅសត្វអិតមានប្រយោជន៍បាទហើយទី2គឺយើងរិះការពៀនៅសុខភាពសុខភាពរបស់យើងផងដែរបាទនឹងហើយអញ្ចឹងអ្វីដែលខ្ញុំបង្ហាញនឹងចែកមេលថ្ងៃនេះគឺមានប៉ុណ្ណឹងបើបងប្អូនឆ្ងល់បងប្អូនអាចខមមិនឬក៏ទីតងលេខខាងក្រោមវីដេអូបាទហ្នឹងហើយហើយយើងនឹងជួបគ្នានៅវីដេអូក្រោយបាទសូមអរគុណ